ណាសូមនមស្ការចំពោះពុទ្ធមត្រីសូមគោរពចំពោះលងកែវនៃព្រះពុទ្ធបដិសង្ឃជាអង្គបត្រៃសារណៈឧត្តមពងទងគាត់ជាអង្គខ្ញុំករុណាសូមគោរពនមស្ការចំពោះលោកប្អូនលោកទេទាំងទ្វេដែលជាសិក្សាលោហិតកលក៏បានវត្តមាននិងប្រវត្តិមាននៅក្នុងកម្មវិធីរបស់លោកយាយណាដែលជាលោកយាយពលាភើដែលខ្ញុំករុណាទៅតែមានឱកាសដែលសប្តាហ៍ថ្ងៃក្នុងនៅវត្តមនីរង្សីទីក្រុងព្រែកឫស្សីដូច្នេះជាឱកាសដើម្បីនិមន្តចូលរួមបន្តពីដែលកិច្ចនមស្ការសង្ឃសង្ខេបនឹងសូមគោរពជម្រាបក៏ដូចជាសួរសុខទុក្ខដល់ញោមញាតិនៅក្នុងវេលាពេលនេះមានក្រុមគ្រួសារជាកូនចៅផ្ទាល់ក៏ដូចជាញោមញាតិសម្ដានភ្លេងលៀននៃភូមិអូត្រាវអូក៏ឃើញថាកម្មវិធីប្រពមកប៉ុណ្ណេះគឺបានជាគម្រប់ថ្ងៃទី2នេះណានៅថ្ងៃទី2ហើយខ្ញុំក៏ករុណាអាត្មាក៏បានទទួលដឹងដែរតែជាកិច្ចដែលជាឱកាសបានចាក់មកហ្នឹងគឺពីថ្ងៃត្រង់ហើយទទួលតំណែងដើម្បីឈានចូលនៅក្នុងកម្មវិធីបុណ្យជីវនសពជាកិច្ចមួយយើងគេទាំងឡាយដែលសពសារពើយើងអាចដឹងច្បាស់ក៏ដូចជានៅក្នុងកម្មវិធីបុណ្យរបស់លោកយាយមានចាត់ឡើងនៅជាហោជាហែដែរមានកម្មវិធីសម្ដែងធម៌ទេសនាដូច្នេះយើងគេទាំងឡាយក៏បានជ្រាបថាភាពមិនទៀងនៃសង្ខារនេះហើយដូចជានៅក្នុងពេលនេះខ្ញុំបកករណាអាត្មាកំពុងតែនិយាយព្រមទាំងព្រះសង្ឃព្រះអង្គក៏ដូចជាញោមញាតិយើងមិនអាចដឹងថាកលៈម៉ោង1វិនាទី2វិនាទីខាងមុខតើទៅជាយ៉ាងណាអនិច្ចំសង្ខារមិនទៀងគឺដូច្នេះឯងខ្ញុំបកករណាក៏បានចូលរួមកាលដែលលោកយាយគាត់មានអាយុចន្ទលាធរណីក៏បានចូលរួមសម្ដែងជាធម្មទានប្របរិទ្ធចំពោះលោកយាយហើយបងប្អូនថោពងសន្តានយើងមិនប្រងើយកន្តើយក្នុងការជ្រាបច្បាស់នៅតំណែងថាលោកយាយគាត់ទទួលនៅលោកគាទាបៀតបៀនតែយើងបំពេញកតញ្ញូកតវិធីការដែលឪពុកម្ដាយគាត់អំឡុងដែលលោកយាយគាត់មានប្រចាំនោះឯងតែឥឡូវចាក់ស្ដែងនៅក្នុងពេលនេះភាពមិនទៀងដែលកើតចំពោះលោកយាយតែយើងគេទាំងឡាយក៏បីពិចារណាថាថ្ងៃនេះលោកយាយថ្ងៃស្អែកតើអាត្មាឯងទៅជាយ៉ាងណាវិញណានៅតែភាពមិនទៀងនឹងហើយខ្ញុំកណារំលឹកថាយើងមានតែការពិចារណានៅសេចក្តីស្លាប់នឹងហើយទោះជាយើងជួបឧបសគ្គបាក់បែកសង្គមគ្រួសារយ៉ាងណាយើងមិនមានភាពតក់ស្លុតសាច់សូរក៏អត់អំពើនឹងគឺទៅតាមមេរិយានៃប្រាក់សមាសម្ពុទ្ធដូច្នេះនៅក្នុងវេលាពេលនេះយើងថតសង្ខេបប្រពកថាជាខាងដើមដើម្បីនឹងបានរតនានៅធម្មបង្សកលជូនចំពោះលោកយាយក៏តាំងចិត្តឯកតារមចំពោះបងប្អូនញាតិញាតិផោពងជាវង្សតកលផ្ទាល់យើងតាំងចិត្តស្ទិអារម្មណ៍ដើម្បីបានទទួលជូនឧទ្ទិសកុសលទៅដល់លោកយាយចំពោះបុណ្យកុសលដែលកើតមានក្នុងអំឡុងថ្ងៃនេះគឺថ្ងៃទី2យើងបានប្រព្រឹត្តទៅមួយកំណត់ថ្ងៃទៅហើយបានន័យថាមួយថ្ងៃកន្លះទៅហើយដូច្នេះបុណ្យកុសលទាំងឡាយណាដែលកើតមានយើងតែងតែជូនចំពោះលោកយាយនៅកាយកត់ដែលនៅមានអាយុជីវិតយើងជូនឧបមហាចំណីត្រីសាច់ក្នុងពេលនេះយើងបំពេញកិច្ចចុងក្រោយហើយសង្ឃឹមថាតទៅទៀតយើងនៅតែមានចិត្តរលឹកដែលបានស្គាល់ជាកិច្ចរលឹកប្រចាំខែចំពោះគាត់ជាធម្មតាយើងរត់នៅហូបបាយគឺមួយថ្ងៃ3ពេលតាមការគួរតាមការស្ដេចលៀនដល់គាត់ស្លាប់ទៅយើងក៏ត្រូវមានការនឹករលឹក ឧទ្ទិសកុសលបានអ្វី ក៏តែងតែនឹករលឹកដល់ម៉ែ នឹករលឹកដល់យាយ នឹករលឹកដល់ប្អូនដល់បង ដែលគាត់ទើបតែបាននេះជាកម្មទៅថ្មីថ្មីនេះ ជាពិសេសនៅក្នុងអំឡុងថ្មីថ្មីបង ហើយប្រាប់ខ្លះខ្លះដើម្បីបានជាកិច្ចខាងដើម។ ដូច្នេះតទៅគឺតាមចិត្តជ្រះថ្លា ខ្ញុំបករណាមានតែអរតនីនៅពធធម្មបង្សកលចូលរួម ដើម្បីនឹងបានឧទ្ទិសកុសល ដូចជាគ្រឿងបណ្ណាការជូនដល់លោកយាយ ដែលគាត់ទៅតែអនិច្ចកម្មទៅថ្មីនេះណា។ យើងតែយើងគេទាំងឡាយដើម្បីតាមចិត្តឯកតា ដើម្បីទទួលខ្ញុំបករណានិងរតនីនៅពធដូចទៅ។ នមោតស្សៈ ភគវតោ អរហតោ ធម្មាសម្ពុទ្ធាស។ នមោតស្សៈ ភគវតោ សម្មាសម្ពុទ្ធាស។ នមោតស្សៈ ភគវតោ អរហតោ សម្មាសម្ពុទ្ធាស និច្ចាវតសង្ខារាងឧបន្ទវយចន្តិណង បញ្ចេវានិរចន្តិ ទេសង្វងបសមោសោកោ អនិច្ចាវតសង្ខារាងឧបន្ទវយចន្តិណង បញ្ចេវានិរចន្តិ ទេសង្សង្កោសនាកតាំង សមង្គលੰ សុពភាកាំង សហន្តកាំង សុខណោសមហន្តយសយន្តំ ព្រមចារិសពតាខេណាងកាយវិចាកម្មងបតាខេណាង បតាខេណាង មโนកម្មងបនិធេទេ បតាខេណាង បតាខេណា និកន្តវានលបន្តាន្តេ បតាខេនេ អាយុវតកោ ធនវន្តកោ សិរិវន្តកោ យសវន្តកោ នវន្តកោ សកវន្តកោ ហន្តសម្បតិយតុងករងកបយវេរិយសោកាសន្តោច បន្ទវិអនេកាអន្តរាយាភិវិនាសន្តចតេ ទិតានាងលាបាង សន្តិភាពយ៉ាងសុខំ ផលាំងសិរិអាយុចវណ្ណោច ភោគំវន្តិច យសវាសតវាសាច អាយុចជីវសន្តិយវន្តោ ទេទេតលធាសុខិតាំ វិរលហាពុញ្ញសាសនេ អារោគាសុខិតាំ ហេញាងទេពីណាទាំងឡាយ ទាំងបុរាទាំងស្ត្រី នោះចូលបាននៅប្រយោជន៍ បាននៅសេចក្តីសង្ឃ ចូលចម្រើនក្នុងព្រះពុទ្ធសាសនា ចូលកុំឲ្យមានរងសេចក្តីសង្ឃ ព្រមទាំងញាទាំងឡាយក្រុមគ្នា សំផលនៃជនដែលជ្រះថ្លាក្នុងបរតនត្រ័យ នោះផលនេះចូលជាផលសម្រាប់ ចូលជាផលសម្រាប់មានឱកាសគឺសូមថ្លែងអរគុណដែលជាព្រះអង្គទូខ្ញុំ កាលណាខ្ញុំបាទសូមគោរពដល់គុណនៃព្រះរតនត្រ័យ និងសូមគោរពដល់វិញ្ញាណក្ខន្ធរបស់វិញ្ញាណក្ខន្ធដែលសភាទាំងពីរ ដែលលោកបានបង្កើតໄວរបស់ជាតិសាសនាគ្រប់គណៈសាសនា និងសូមលំអត់ដំណើរពីកាយថ្វាយបង្គំព្រះថេរានុថេរៈទាំងអង្គ ក្នុងនោះមានប្រធានទេសសាចាគង់នៅវត្តពុទ្ធវង្សកំគោ គង់ជាអិសរៈទេ ក្នុងឱកាសនេះដោយជាប្រភិបពីខ្ញុំកាលណាខ្ញុំបាទខ្ញុំប្រកាសណាខ្ញុំបាទដែលត្រូវជាតំណាងឲ្យសេចក្តីគ្រួសារនៃបងដែលបានធ្វើមរណកាលចូលពេលខ្លីៗនេះ ហើយដូច្នេះហើយព្រះអង្គបានបន្លឺនៅមរណៈនៃសេចក្តីគ្រួសារនៃយើងខ្ញុំ ព្រះអង្គក៏មិនរងើយកន្តើយលះផង ពេលវេលាដែលមានបណ្ដារបស់ព្រះអង្គចូលមកព្រមស្រ័យ គឺរំលឹកក្នុងជំនុំគ្រួសារខ្ញុំ ហើយដូច្នេះហើយសង្គមគ្រួសារនៃយើងខ្ញុំមានសេចក្តីត្រេកអររបស់ព្រះអង្គផង ពីជ្រៅ ហើយនឹងសូមប្រសិទ្ធពរឲ្យព្រះសុខភាពរបស់ព្រះអង្គមាននៅជាបរិបូរណ៍ នៅជាយូរយារ ដើម្បីជាមលិកនៃពុទ្ធសាសនិកសម្រាប់ថ្វាយទាន។ ដូច្នេះហើយខ្ញុំប្រកាសណាបាទសូមប្រសិទ្ធពរឲ្យព្រះអង្គជួបតែសេចក្តីសុខ សេចក្តីចម្រើន ព្រមទាំងព្រះសុខភាពបរិបូរណ៍។ យ៉ាងនេះទៀត ប្រសិនជាសង្គមគ្រួសារនៃយើងខ្ញុំមានការព្រះសង្ឃ ព្រះអង្គនៅខ្វះខាតទីត្រង់កន្លែងណាសូមព្រះអង្គធ្វើនៅសេចក្តីសម្រស់គ្រប់កន្លែងដល់លោកក្នុងដោយចេតនាពីក្នុងពេលនេះគឺគេកំពុងតែទទួលនៅសេចក្តីទុក្ខសោកយ៉ាងគឺក្រំទីបំផុតហើយដូច្នេះហើយយើងខ្ញុំសង្គមគ្រួសារសូមជម្រាបឲ្យប្រកបការដំណើរក្នុងរបស់អង្គជាវិភ័យភាពបាទជាងគឺសម្រាប់គឺសូមសេចក្តីអោយបានគឺសេចក្តីសុខសេចក្តីចម្រើនគ្រប់ទីវាដែលដីហើយជាសុខភាពរបស់ព្រះអង្គគឺជាមនុស្សដល់ប្រចាំនៃពុទ្ធបរិស័ទសម្រាប់ថ្វាយទានគឺសម្រាប់ពេលខ្ញុំសម្រាប់សូមសម្រាប់ពេលអរគុណ។